ឥឡូវអ្នកនរអស់គ្នានេះគឺជា USB ហើយនេះគឺជាទូរស័ព្ទរបស់យើងដែលនេះខ្ញុំនឹងមកនិយាយអំពីការវាយប្រហារទៅលើទូរស័ព្ទតាមរយៈ USB ដែលយើងហៅវាថាជា Juice Tracking អញ្ចឹងខ្ញុំបានឃើញ AC រាជគាត់ផុសការពីម្សិលមិញដែលគាត់និយាយពីការប្រុងប្រយ័ត្នតាក់ទងជាមួយនឹងការវាយប្រហារទៅលើ Juice Tracking អញ្ចឹងវាហៅជាករណីមួយនេះវាអាចមានការលៀនកើតមានមកដល់ខ្មែរយើងហើយអញ្ចឹងបានជាមានការ announce ពីធនាគារជាដើមពីព្រោះកណៃដែលការវាយប្រហារដោយ USB ចូលក្នុងទូរស័ព្ទហ្នឹងវាមានស្រុកគេវាល្បីខ្លាំងមែនទែនជាពិសេសនៅអាមេរិកតាមភោជនីយដ្ឋានតាមលីងថោះតាមអីចឹងណាអញ្ចឹងខ្ញុំគិតថាពីហើយគោលដៅតែគេ focus ជាងគេគឺកងធនាគារនិង password លេខចំណាប់ផ្សេងផ្សេងខ្ញុំគិតថាសារកណៃវាអាចនឹងកើតមានបានជា LC data គាត់ alert តើតើជាមួយនឹងកណៃមួយហ្នឹងហើយក៏អាចនឹងមានច្រើនដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកនិយាយពីកណៃមួយហ្នឹងដើម្បីឲ្យអ្នកអស់ប្រុងប្រយ័ត្នហើយប្រាប់ពីវិធីក្នុងការការពារផងដែរjuice checking ហ្នឹងគឺដំណើរការរបស់វាគឺភាគច្រើនគឺគេដាក់វានៅតាមភោជនីយដ្ឋានតាមកន្លែងសាធារណៈកន្លែងណាដែលមានហ៊ុនដើម្បីសាកថ្មឧទាហរណ៍ថាពេលយើងនៅប្រលិញ្ញហោះយើងអត់មានឆ្នាំងសាកអត់មានខ្សែតែទូរស័ព្ទយើងជិតអស់ថ្មអញ្ចឹងយើងទៅ charging station ឬមកកន្លែងសាធារណៈណាដែលមានកន្លែងសាកថ្មយើង free ហើយយើងទៅដោតសាកថ្មអញ្ចឹងទៅអញ្ចឹងវាគឺជាឱកាសដែរអ្នកដែលគាត់វាយប្រហារឬមកគាត់ជាក្រុមជនជា hacker អញ្ចឹងណាគាត់ទៅដាក់ប្រកប malware ប្រកប malware ផ្សេងផ្សេងប្រកប trojan អញ្ចឹងចូលទៅក្នុង charging station របស់ហ្នឹងដើម្បីធ្វើការវាយប្រហារទៅកាន់ទូរស័ព្ទទាំងអស់ក្នុងគោលបំណងគឺលួចយក password និងលួចយកទិន្នន័យផ្សេងផ្សេងដែល save នៅក្នុងទូរស័ព្ទរបស់យើងជាពិសេសគឺកងធនាគារហើយអ្វីដែលគេអាចយកបានគឺអ្វីដែលគេអាច hack យើងបានគឺគ្រាន់តែខ្សែ USB មួយឬមួយក៏កន្លែង charging ដែលវាមានហ៊ុន USB យើងសម្រាប់ដកទោះបីយើងមានខ្សែនេះក៏ដោយពេលយើងដកដល់នឹងចូលក៏គេអាចមានឱកាសនៅក្នុងការចូលទៅសាច់យើងបានដែរអញ្ចឹងវិធីក្នុងការការពារអត់មានប្របាយបើសិនជាខ្ញុំរេកមែនឲ្យអ្នកគួរទៅដាក់ខ្សែសាកតាមខ្លួននិងដុំសាកតាមខ្លួនដែលជាលក្ខណៈ free ភ្លើងពេលខ្លះយើងមានតែខ្សែហើយយើងយក USB ទៅដកចូលហ៊ុនគេក៏គេអាចបាយប្រហាយើងបានដូចគ្នាដែរអញ្ចឹងគួរតែមានរបស់តាមខ្លួនហើយបើសិនជាយើងមាន USB នេះអ្នកអបជាយាមទិញឬមកណាអាចធ្វើការកម្មងបានយើង search មើលនៅលើ eBay ឬមកក៏ Amazon អីចឹងដើម្បីងាយស្រួលឬមកក៏ website ផ្សេងផ្សេងដែលអ្នកស្គាល់អ្នកសួរគេនៅក្នុងការរក USB ដែលមានពាក្យថា data blocker USB data blocker ហ្នឹងគឺជាប្រភេទ USB ដែលវាប្លុកទិន្នន័យdata ចោលទាំងអស់វាឲ្យ data ទាំងអស់រត់នៅក្នុងខ្សែមួយហ្នឹងទេអញ្ចឹងអ្វីដែលចោលគឺតសាកថ្មមកឯងអញ្ចឹងទោះបីជានៅក្នុង USB hubឬមួយក៏ដុំរបស់ hacker ដែលគាត់ប្រកបមេរោគក៏ដោយក៏វាអាចឆ្លងទិន្នន័យជាមួយទូរស័ព្ទយើងបានដែរពីព្រោះវាគឺជា USB data blocker ឬមួយក៏អ្នកអាច search មើលកន្លែងដុំសាកឬមួយក៏ខ្សែសាកណាដែលវាសម្រាប់ឆាត់ចេញ only យ៉ាខ្ញុំបាច់ឧទាហរណ៍ច្រើនឧទាហរណ៍ថាឥឡូវពេលយើងដោតនេះចូលកុំព្យូទ័ររបស់យើងក៏យើងអាច access ទិន្នន័យចូលក្នុងនេះបានចុះតម្រុំមេរោគតើវាអាចវាយប្រហារបានកម្រិតណាអញ្ចឹងណាហើយទូរស័ព្ទសម័យឥឡូវគឺមានវិធីសាស្ត្រក្នុងការការពារច្រើននៅពេលយើងដោត USB ចូលយើងត្រូវចុចពាក្យ Brown សិនបានប៉ុន្តែពេលខ្លះវាមិនប្រកាសណាវាអាចដោយសារតែឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំប្រើ IIS 8អាចនឹង hacker ហ្នឹងគាត់ប្រកបគាត់ស្គាល់ពី bug នៅក្នុង IIS 8ថាធ្វើម៉េចយើងអាចដោត USB access បានតាមប្រភេទមេរោគផ្សេងៗមកគាត់ក៏អាច access បានអញ្ចឹងវិធីក្នុងការការពារគឺសំខាន់បំផុតគឺUSB យើងគួរដាក់តាមខ្លួនឯងនឹងដុំសាកយើងដាក់តាមខ្លួនខ្លួនឯងពីព្រោះបើយើងគាត់ដោតភ្លើងអត់មានសមត្ថភាពអីដែលចូលតាមរយៈភ្លើងទៅវាយប្រហារទៅលើដុំសាកយើងបានឲ្យយើងប្រកាសថាហ្នឹងវាជារបស់យើងហើយអ្វីដែលការពារខ្លាំងបំផុតគឺយើងទិញខ្សែសាកឬមកខ្សែ USB ដែលមានពាក្យថា data blocker ឬមួយក៏សម្រាប់តែសាកថ្មតែប៉ុណ្ណោះអញ្ចឹង data វាអាច access ចូលបានងាយងាយអាហ្នឹងគឺមានតែប៉ុណ្្នឹងឯងហើយតាក់តងជាមួយនឹង juice checking នេះគឺមានប្រវត្តិច្រើនដែលជាពិសេសនៅអាមេរិកគឺកើតមានច្រើនមែនទែនជាប្រចាំតែម្ដងដែលវាច្រើនគឺពួក hacker គឺគាត់ចូលទៅដាក់មេរោគឬមកដាក់ malware គាត់ធ្វើការ hacking ចូលទៅកាន់ charging system ដែលមានប្រកបនៅក្នុងប្លេសិនហោះនៅតាមភោជនីយដ្ឋាននៅតាមទីសាធារណៈណាដែលឲ្យយើងសាកថ្មបានឲ្យ free free អញ្ចឹងខ្ញុំ recommend គេដល់បើជិះវៀងកុំព្យាយាមប្រើប្រាស់ហើយតើតើមួយការបាយវិហាផ្សេងទៀតគឺការប្រើប្រាស់ទៅលើ wifiតាមទីសាធារណៈក៏ដូចគ្នាដែរខ្ញុំរេកមែនបើអាចទៅណាមកណាអញ្ចឹងណាគួរតែប្រើអ៊ីនធឺណិតតាមសិនមិនខ្លួនឯងទៅចំណាយលុយទៅកុំ Wi-Fi free ច្រើនពេកពីព្រោះរបស់ទាំងអស់ហ្នឹងក៏គ្រោះថ្នាក់ដែរមិនមែនបានន័យថានៅក្នុងកន្លែងភោជនីយដ្ឋានហ្នឹង
ឬមួយក៏នៅក្នុងប្រលែងហោះហ្នឹងអឺវាអត់សុវត្ថិភាពទេឬមួយក៏កន្លែងហ្នឹងគេធ្វើស៊ីមិនលើយើងតែប៉ុន្តែជួនកាលមានជនដទៃទៀតដែលគាត់មានកំណត់ខូចគាត់ទៅកន្លែងហ្នឹងដែរព្រោះវាជាកន្លែងសាធារណៈសម្រាប់ពួកគាត់ជន់ដែរពួកគាត់អាចឆ្លៀតឱកាសក្នុងការវាយប្រហារទៅលើ system ដែលកំពុងតែបំពាក់នៅក្នុងអឺប្រលែងហោះហ្នឹងនៅក្នុងភោជនីយដ្ឋានហ្នឹងនៅក្នុងទីកន្លែងសាធារណៈហ្នឹងហើយគាត់ target មកកាន់អ្នកដែលគាត់ដែលទៅជាមួយគ្នាទាំងអស់ហ្នឹងនៅជុំវិញខ្លួនគាត់នៅចិត្តតំបន់កន្លែង charging station ឬមកនៅកន្លែង wifi ជាដើមហើយជាមូលហេតុដែលអ្នកទាំងអស់នេះត្រូវតែប្រឹងប្រយ័ត្នឲ្យមែនតែនតាមពិតវីដេអូនេះខ្ញុំនិយាយតែជួយ checking បន្តែខ្ញុំក៏ឆ្លៀតបន្ថែមដែរតើតន់ជាមួយនឹង wifi ឲ្យបន្តិចទៅហើយវីដេអូដែលឃើញជាមួយនឹង wifi ហ្នឹងក៏ខ្ញុំធ្លាប់ alert ទៅកាន់អ្នកទាំងអស់នេះផងដែរពីព្រោះវាមានឧបករណ៍ច្រើនអ្វីយើងត្រូវប្រយ័ត្នពេលដែលយើងចេញទៅខាងក្រៅយើងទៅតាមសាធារណៈទូរស័ព្ទរបស់យើងត្រូវតែបិទ Wi-Fi មួយបិទ Bluetooth មួយទៀតយេកណិចទៅរបស់យើងស្គាល់បានអីពេលណាយើងត្រូវឌីងនេះយើងឌីងនេះចោលទៅអត់ចាំបាច់ពីព្រោះរបស់ទាំងអស់ហ្នឹងគឺជាឱកាសដែលអាចឲ្យគេវាយប្រហារយើងបានពីព្រោះបើនិយាយពី Bluetooth មានឧបករណ៍ជាច្រើនដើម្បីអត្ថមកកាន់ទូរស័ព្ទរបស់យើងបានដូចគ្នាតែសម្រាប់ថ្ងៃឧបករណ៍ទាំងអស់ហ្នឹងកំពុងតែលក់នៅតាមទីសាធារណៈផងដែរដូចជា Flipper Zero និងឧបករណ៍ដែលសាហាវថាយ៉ាងណាមួយចំនួនទៀតយេអានអ្វីអត់មានអីច្រើនទេអ្នកទាំងអស់គ្នាហើយអឺគ្រាន់តែខ្ញុំប្រាប់អ្នកអស់ឲ្យប្រុងប្រយ័ត្នអឺមួយវិញទៀតរកកងធនាគាររបស់យើងឬមួយក៏អឺ website ណាដែលអ្នកអស់មានគណនីសម្រាប់ធ្វើការ lock ចូលពីព្រោះឥឡូវ2024គេបាន update ឲ្យមាន two factor ទាំងអស់ហើយអញ្ចឹងបើអត់ទាន់ស្គាល់ពី two factor អាចចូលទៅមើលវីដេអូខ្ញុំលើ YouTube បានអឺខ្ញុំ recommend គួរតែមាន two factor មាន password ដើម្បីការពារអញ្ចឹងឧទាហរណ៍ថាយើងជ្រុលអីគេលួចយក password យើងយក username យើងទៅបានអីប៉ុន្តែគេមិនអាច lock ចូលបានដោយសារតែគេត្រូវការទាមទារអឺ two factor មួយទៀតមកអញ្ចឹងយើងបើយើងមាន two factor ហ្នឹងគឺយើងការពារបានច្រើនអាហ្នឹងអីខ្ញុំប្រាប់ដល់ត្រូវតែប្រយ័ត្នតតជាមួយ two factor ហ្នឹង anyway ខ្ញុំអត់មានអីច្រើនទេអរគុណអ្នកសម្រាប់ការតាមដានវីដេអូមួយនេះបើចុចចិត្ត complete ចុច like ចុច share ចុច comment ហើយនឹងជួបគ្នានៅវីដេអូក្រោយបាយ